Chấn bánh chuôn áo cá dân nực từ sang song đầm làng Anakostani áo cá trần chấn bản bánh bóng ho diễn đắp áo cá dân nực bày rú từ can stani diễn áo cá để chân bán bánh bóng ho nực nông con lông đà ra vị thầy ca bị trong khai mê xa còn lòng tới áo cá dân nực từng bày rú để tiếp những nghĩa áo cá chân tớp bằng hành một chiếc lộc cá ca bị ngày một tí đập ra mùi bị tuần này năm bị quan mà phải muối bộ cứ nơ mùi ngày một chát tranh bị phần đấy nâng trở thua ca nơ stani áo cá rồi dịp bê bay khẽ để dịp bê bê lia đòi du mình lập miền xâm rắp áo cá dưới nước chân nâng ngày pro hóa tí đập trong pi mỹ tuần này năm bị quan mà phải muối chân bàn chốt chiក្នុងការបាញ់បញ្ជូនយានស៊ីនចៅទី12ដែលដឹកឱកាសយានដឹកចិន3រូបចិនបានបញ្ជូនឱកាសយានដឹក3រូបទៅកាន់ស្ថានីយ៍ឱកាសដែលចិនកំពុងចាប់ដំឡើងថ្មីនៅប៉ុន្មានម៉ោងក្រោយចាក់ចេញពីមូលដ្ឋានឱកាសនៅវាលខ្សាច់ Gobi នៅទឹកដីម៉ុងហ្គូលីខាងត្បូងរបស់ចិនយានដឹកឱកាសយានដឹកឈ្មោះស៊ីនចៅទី12បានចូលទៅភ្ជាប់ខ្លួនជាមួយម៉ូឌូលមេឈ្មោះ Tianhe ដែលចិនបានបាញ់បង្ហោះនៅក្នុងគន្លងតារាវិថីកាលពីចុងខែមេសាស្ថានីយ៍ឱកាសរបស់ចិនឈ្មោះ Tiangong ឬហៅថាវិមានជូកំពុងស្ថិតនៅក្នុងដំណាក់កាលសាងសង់បេសកកម្មរបស់អវកាសយានដឹកដែលបានចាក់ចេញពីផែនដីនៅថ្ងៃប្រហ័ននេះពីផ្ដោតច្រើនទៅលើការងារបន្តដំឡើងស្ថានីយ៍ឱកាសច្រើនជាងការងារស្រាវជ្រាវបច្ចេកវិទ្យាដែលជាគោលដៅអនាគតរបស់ស្ថានីយ៍ឱកាសចិនអនាគតស្ថានីយ៍យានឱកាសរបស់ចិនធានកុងទើបតែមានម៉ូឌូលមេ Tianhe តែប៉ុណ្ណោះម៉ូឌូលមេ Tianhe អាចដាក់មនុស្សបាន3នាក់និងមានប្រព័ន្ធបញ្ជាប្រព័ន្ធផ្គត់ផ្គង់ថាមពលនិងប្រព័ន្ធទ្រទ្រង់ជីវិតដើម្បីសាងសង់និងដាក់ឲ្យដំណើរការស្ថានីយ៍ឱកាសធានកុងនៅឆ្នាំ2022ចិនត្រូវមានបេសកកម្មចំនួន11ពីពេលនេះរហូតដល់ចុងឆ្នាំ2022នៅក្នុងនោះមាន4ជាបេសកកម្មបញ្ជូនឱកាសយានិកនិងមានបេសកកម្ម2ទៀតជាបេសកកម្មបញ្ជូនម៉ូឌូលមេ2ផ្សេងទៀតគឺម៉ូឌូលវិនធាននិងម៉ូឌូលទី3ឈ្មោះមើងធានដែលចិនក្រុងបាញ់បញ្ជូនទៅតភ្ជាប់ម៉ូឌូល Snow នៅខែសីហាឆ្នាំ2022កាលពីចុងខែឧសភាចិនបានបាញ់បង្ហោះយានដឹកសម្ភារៈនិងស្បៀងឈ្មោះធានជើទៅកាន់អនាគតស្ថានីយ៍ឱកាសចិនសពថ្ងៃនេះយានធានជើបានតបជាប់ខ្លួនទៅម៉ូឌូល Snow ឈ្មោះ Tianhe ដែលជាអនាគតទីបញ្ជាការដ្ឋានរបស់ស្ថានីយ៍ឱកាសចិនបេសកកម្មស៊ីនជើដឹកឱកាសយានិកជាបេសកកម្មមួយដែលនៃគម្រោងដំឡើងសាងសង់ស្ថានីយ៍ឱកាសរបស់ចិននៅក្នុងបេសកកម្មរបស់ពួកគេរយៈពេល3ខែឱកាសយានិកទាំង3រូបគឺត្រូវប្រើប្រាស់សម្ភារៈនៅក្នុងយានធានជើសម្រាប់ដំឡើងរៀបចំធ្វើយ៉ាងណាឲ្យម៉ូឌូលមេ Tianhe នេះអាចដំណើរការសម្រាប់ទទួលយកឱកាសយានិកឲ្យធ្វើការនៅថ្ងៃអនាគតតាមប្រសាសន៍របស់លោកនីហៃសេងដែលជាមេបញ្ជាការដឹកនាំបេសកកម្មស៊ីនចៅទី12ក្រុមលោកនឹងមិននៅទំនេរដៃនោះទេមានការងារជាច្រើនដែលកំពុងរងចាំពួកលោកដែលមានតាំងពីការថែទាំដំឡើងសម្ភារៈតេស្តគ្រឿងបច្ចេកវិទ្យាការបណ្ដេតខ្លួនចេញទៅក្រៅស្ថានីយ៍ឱកាសនិងត្រៀមរៀបចំសម្រាប់កសាងសង់យានបន្តទៅទៀតតើឱកាសយានិកចិនជាអ្នកណានេះជាលើកទី1ក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះដែលចិនបានបញ្ជូនឱកាសយានិកទៅក្នុងទីអវកាសចិនបានអាក់ខានបញ្ជូនមនុស្សនៅក្នុងទីអវកាសចាប់តាំងពីចិនបានបិទបញ្ចប់និងទាញទម្លាក់ស្ថានីយ៍ពិសោធន៍ចេញពីក្នុងគន្លងតារាវិថីមួយវិញទៀតនេះជាលើកទី1ដែលឱកាសយានិកចិនអាចស្ថិតនៅយូរនៅក្នុងស្ថានីយ៍ឱកាសដល់ទៅ3ខែ
អវកាសយានិកដែលចេញទៅបំពេញបេសកកម្មនៅ Module Meithen-her នៅថ្ងៃនេះមាន 2 នាក់ដែលមានបទពិសោធន៍ធ្វើការនៅស្ថានីយ៍ពិសោធន៍អវកាសរបស់ចិនកន្លងមកមានអាយុ56ឆ្នាំលោកនីហៃសេងដែលជាមេបញ្ជាការនៃបេសកកម្មលើកនេះជាអវកាសយានិកវ័យចំណាស់ជាងគេដែលធ្លាប់បានចេញទៅធ្វើការនៅស្ថានីយ៍ពិសោធន៍ឈ្មោះធានកុងទី1នៅឆ្នាំ2013ចំណែកអវកាសយានិកមួយនាក់ទៀតមានប្រវត្តិជាទាហានជើងអាកាសរបស់ចិននៅមុនចេញទៅធ្វើការនៅស្ថានីយ៍អវកាសពួកគេទាំង3នាក់បានឆ្លងកាត់ការហ្វឹកហាត់ជាង 6000 ម៉ោងរួមទាំងការហ្វឹកហាត់ជាមួយឯកសណ្ឋានអវកាសយានិកនៅក្នុងទឹកដើម្បីឲ្យស៊ាំទៅនឹងការដើរចេញនៅក្នុងទីអវកាសនៅក្នុង Module Meithen-her អវកាសយានិកទាំង3របស់ចិនមានជម្រើសអាហារដល់ទៅ120មុខក្នុងមួយពេលហើយពួកគេមានម៉ាស៊ីនរត់ដើម្បីថែរក្សារាងសុខភាពទៀតផងការផាត់ចិនចោលពីស្ថានីយ៍អវកាសជាកត្តាជំរុញមហិច្ឆតាអវកាសចិនមហិច្ឆតារបស់ចិនក្នុងទីអវកាសមានតាំងពីឆ្នាំ1950នៅពេលសហភាពសូវៀតបានបញ្ជូនផ្កាយរណបលើកទី1ឈ្មោះ Sputnik នៅក្នុងទីអវកាសនៅឆ្នាំ1956លោកប្រមុខម៉ាវសេតុងបាននិយាយថាចិនត្រូវតែក្លាយជាមហាអំណាចអវកាសដើម្បីឲ្យចិនអាចគេទទួលស្គាល់នៅក្នុងចំណោមមហាអំណាចនិងដើម្បីអាចឈរជើងនៅក្នុងពិភពលោកថ្មីប៉ុន្តែដោយសារតែសេដ្ឋកិច្ចនិងបច្ចេកវិទ្យាទន់ខ្សោយរួមទាំងបដិវត្តវប្បធម៌វិស័យអវកាសរបស់ចិនត្រូវយឺតយ៉ាវដោយត្រូវរងចាំរហូតដល់ទសវត្សរ៍ឆ្នាំ1980ក្រោមការដឹកនាំរបស់លោកតេងសៀវភីងទើបកម្មវិធីអវកាសរបស់ចិនបានចាប់ដំណើរការច្បាស់លាស់ចិនបានជំរុញកម្មវិធីអវកាសរបស់ខ្លួនដើម្បីហេតុផល3ទី1ចិនត្រូវការបញ្ជូនផ្កាយរណបសម្រាប់ប្រយោជន៍សេដ្ឋកិច្ចនិងសង្គមទី2ដើម្បីវិស័យកងទ័ពនិងការពារជាតិចំណែកទី3គឺដើម្បីអាចប្រកួតប្រជែងជាមួយមហាអំណាចធំផ្សេងទៀតដូចជាអាមេរិកនិងរុស្ស៊ីជាដើមចិនមានមហិច្ឆតាអវកាសតាំងពីយូរមកហើយប៉ុន្តែគម្រោងការដែលចិនចង់មានស្ថានីយ៍អវកាសផ្ទាល់ខ្លួនរបស់ខ្លួនទើបតែកើតមាននៅប៉ុន្មានឆ្នាំចុងក្រោយនេះទេនៅក្រោមការដឹកនាំរបស់លោកប្រធានាធិបតីស៊ីជីនពីងគេវាយតម្លៃថាសកម្មភាពអវកាសរបស់ចិនបានបោះជំហានលឿនខ្លាំងដោយមួយផ្នែកក៏ដោយសារតែចិនត្រូវផាត់ចេញពីស្ថានីយ៍អវកាសអន្តរជាតិផងដែរនៅប៉ុន្មានឆ្នាំមុននេះអាមេរិកបានជំរុញឲ្យប្រទេសផ្សេងបដិសេធមិនឲ្យស្វាគមន៍ទទួលយកអវកាសយានិកចិនទៅចូលធ្វើការនៅស្ថានីយ៍អវកាសអន្តរជាតិនោះទេដោយសារខ្លាចថាគេអាចបង្រៀនដល់អវកាសយានិកចិនហើយពួកគេអាចលួចចម្លងបច្ចេកវិទ្យាពីអាមេរិកដោយសារតែអាមេរិកបិទទ្វារមិនឲ្យចូលរួមក្នុងស្ថានីយ៍អវកាសអន្តរជាតិចិនគ្មានជំរឿអ្វីផ្សេងក្រៅតែពីប្រឹងសាងសង់ស្ថានីយ៍អវកាសផលិតដោយចិនសុទ្ធសាធនោះទេចិនបានចំណាយថវិកាពី15ទៅ20,000 លានដុល្លារសម្រាប់កម្មវិធីអវកាសរបស់ខ្លួនក្រៅតែពីគម្រោងសាងសង់ស្ថានីយ៍អវកាសផ្ទាល់ខ្លួនមួយដោយខ្លួនឯងចិនមានគម្រោងផងដែរសាងសង់មូលដ្ឋានអវកាសមួយទៀតជាមួយប្រទេសរុស្ស៊ីនៅលើឋានព្រះច័ន្ទទៀតផងស្ថានីយ៍អវកាសចិននឹងបណ្ដែតផ្ដាច់មុខនៅក្នុងគន្លងតារាវិថីនៅក្រោយស្ថានីយ៍អវកាសអន្តរជាតិបិទបញ្ចប់បេសកកម្មនៅឆ្នាំ2024ស្ថានីយ៍អវកាសរបស់ចិននឹងផ្ដាច់មុខនៅក្នុងគន្លងតារាវិថីនៅប៉ុន្មានឆ្នាំខាងមុខនៅពេលស្ថានីយ៍អវកាសអន្តរជាតិដែលបង្កើតឡើងដោយអាមេរិកជប៉ុនកាណាដានិងរុស្ស៊ីត្រូវបិទបញ្ចប់បេសកកម្មតាមគម្រោងស្ថានីយ៍អវកាសអន្តរជាតិត្រូវបិទទ្វារនៅឆ្នាំ2024នៅពេលទីភ្នាក់ងារអវកាស NASA របស់អាមេរិកថាស្ថានីយ៍អវកាសអន្តរជាតិអាចដំណើរការដល់ឆ្នាំ2028ស្ថានីយ៍អវកាសរបស់ចិនមានអាយុពី
ទៅ15ឆ្នាំពលគឺវាអាចដំណើរការយ៉ាងតិចដល់ឆ្នាំ2032ភាគីចិនបានប្រកាសបើកទ្វារស្វាគមន៍ទទួលឱកាសយានិកបរទេសឲ្យទៅធ្វើការស្រាវជ្រាវពិសោធន៍នៅក្នុងស្ថានីយ៍របស់ខ្លួនឥណ្ឌា ន័រវេសជាដើមបានបង្ហាញចំណាប់អារម្មណ៍ជាពិសេសការស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រនៅក្នុងទីអវកាសដូចជាជំងឺមហារីកជាដើមក្រៅតែពីការស្រាវជ្រាវបច្ចេកវិទ្យាស្ថានីយ៍អវកាសចិននឹងជាកន្លែងសម្រាប់មើលផ្កាយកន្លែងទទួលអ្នកទេសចរនិងជាកន្លែងចេញចូលទៅឋានព្រះច័ន្ទជាទីដែលចិនមានគម្រោងសាងសង់មូលដ្ឋានស្រាវជ្រាវមួយជាមួយរុស្ស៊ីស្ដាប់ទៅគួរឲ្យចាប់អារម្មណ៍ណាស់ប៉ុន្តែត្រូវកុំភ្លេចថាផ្ទុយពីស្ថានីយ៍យានអវកាសអន្តរជាតិដែលត្រូវដំណើរការទៅតាមបទបញ្ជាផ្ទៃក្នុងដែលមានចែងក្នុងកិច្ចព្រមព្រៀងពហុភាគីនៅស្ថានីយ៍អវកាសចិនគេត្រូវគោរពច្បាប់វិន័យរបស់ប្រទេសចិនតែមួយគត់ដែលជាម្ចាស់របស់ស្ថានីយ៍គេវាយតម្លៃដែរថាចិននឹងអាចប្រើស្ថានីយ៍អវកាសនេះសម្រាប់ទាញយកប្រយោជន៍នយោបាយសេដ្ឋកិច្ចការទូតជាមួយប្រទេសដែលចង់ប្រើស្ថានីយ៍អវកាសរបស់ចិន